Hi everybody and welcome to English with Sophon. In this video, I am going to share with you 3 ways to add ing that you might be confused or misspelling. Ok, អញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូនឹងចែករំលែក3វិធីក្នុងការបន្ថែម ing ដែលយើងអាចមានការយល់ច្រឡំឬក៏យើងអាចសរសេរខុសអូខេភាសាអង់គ្លេសគេថា misspelling អញ្ចឹង misspelling មានថាយើងសរសេរអត់ត្រូវតាមពាក្យរបស់វាអត់ត្រូវតាមការប្រកបរបស់វាអូខេអញ្ចឹងយើងមើលចំណុចទី1 Okay, so let's go to the first point. The first point we talk about doubling the last consonant. អញ្ចឹងចំណុចទី1យើងនិយាយថាតើនៅពេលណាយើងត្រូវតម្រួតព្យញ្ជនៈដែលនៅខាងចុង the last consonant. Okay, so we double the last consonant when a one syllable verb end with one vowel and one consonant. អញ្ចឹងយើងត្រូវចាំថាយើងតម្រួតព្យញ្ជនៈដែលនៅខាងចុងលុះត្រាតែកិរិយាសព្ទមួយព្យាង្គមានការបញ្ចប់ដោយអីស្រៈតែមួយហើយនឹងព្យញ្ជនៈតែមួយអូខេ one vowel and one consonant អញ្ចឹងយើងត្រូវចាំថាស្រៈមួយព្យញ្ជនៈមួយអូខេ For example ឥឡូវមកឧទាហរណ៍ stop អញ្ចឹងកិរិយាសព្ទ stop វាជាកិរិយាសព្ទមួយដែលយើងឃើញថាអីគេវាបញ្ចប់ដោយ one vowel and one consonant អូខេអញ្ចឹងស្រៈមួយហើយនឹងព្យញ្ជនៈមួយ and it is a one syllable verb ហើយណាមួយវាជាកិរិយាសព្ទមួយព្យាង្គ so before we add ing we have to double the last consonant អញ្ចឹងមុនពេលដែលយើងបន្ថែម ing យើងឃើញថាយើងត្រូវធ្វើអីតម្រួតព្យញ្ជនៈដែលនៅខាងចុងមួយអូខេ stop to stopping another example ឥឡូវមកឧទាហរណ៍មួយទៀត rob to robbing okay so we also double the last consonant b អញ្ចឹងយើងតម្រួតព្យញ្ជនៈ b ដែលនៅខាងចុងផងដែរមុនដែលយើងបន្ថែម ing but ក៏ប៉ុន្តែ we have some exceptions យើងមានករណីលើកលែងខ្លះ for example play ឧទាហរណ៍ដូចជាគេសាប់ play we don't double the last consonant អញ្ចឹងចំពោះគេសាប់ play យើងអត់តម្រួតទេ it go to playing អញ្ចឹងវាទៅ playing we normally add ing អញ្ចឹងអានេះយើងបន្ថែម ing ធម្មតា another one ឥឡូវមួយទៀត box to boxing បាននៅពេលដែល box ទៅអី boxing okay we also don't double the last consonant អាហ្នឹងយើងអត់តម្រួតដែរ why ហេតុអីបានយើងអត់តម្រួត okay I want you to remember ឥឡូវលោកគ្រូចង់យើងចង់ចាំ we don't double one syllable verb that end with a vowel plus y x and w អញ្ចឹងចំពោះកិរិយាសព្ទមួយព្យាង្គដែលវាបញ្ចប់ដោយស្រៈមែនស្រៈមួយប៉ុន្តែនៅខាងក្រោយវាគឺមានអក្សរអីអក្សរ y អក្សរ x ហើយនឹង w អញ្ចឹងយើងបន្ថែម ing ធម្មតាអានឹងវាគឺជាករណីលើកលែង Okay, so now let's talk about number 2 we are talking about doubling 2 or more syllable verbs okay អញ្ចឹងវាមានករណីដែលយើងអាចតម្រួតកិរិយាសព្ទដែលមានចាប់ពី2ព្យាង្គឡើងលើបានអូខេប៉ុន្តែកិរិយាសព្ទដែលមាន3ព្យាង្គឬក៏4ព្យាង្គដែលយើងតម្រួតគឺវាកម្រមានភាគច្រើនយើងឃើញថាមានកិរិយាសព្ទ2ព្យាង្គមួយចំនួនដែលយើងតម្រួតព្យញ្ជនៈនៅខាងចុងអូខេអញ្ចឹងយើងតម្រួតគឺយើងមើលដែរមើលយ៉ាងម៉េចលុះត្រាតែកិរិយាសព្ទ2ព្យាង្គឡើងលើហ្នឹងវាមានស្រៈមួយហើយនឹងព្យញ្ជនៈមួយនៅខាងចុងដូចគ្នាប៉ុន្តែវាមានករណីដែលយើងត្រូវកត់សម្គាល់ Okay, so now let's go to the example ឥឡូវយើងមកឧទាហរណ៍ begin goes to បានអីគេ beginning អូខេអញ្ចឹង begin វាទៅ beginning we double the last consonant here កន្លែងនេះយើងតម្រួតព្យញ្ជនៈខាងចុង why ហេតុអី because it is a two syllable words that end with one vowel and one consonant with a stress
on the second syllable អូខេអញ្ចឹងដោយសារតែវាជាគេស័ព្ទពីរព្យាង្គមែនប៉ុន្តែវាបញ្ចប់ដោយអីស្រៈនិងព្យញ្ជនៈហើយអ្វីដែលសំខាន់នោះគឺសញ្ញាសង្កត់សំឡេងរបស់វាគឺនៅព្យាង្គទី2អូខេ begin beginning អូខេអញ្ចឹងគេហៅថា stress គឺសញ្ញាសង្កត់សំឡេងអូខេអញ្ចឹងយើងបន្ថែមទៅកាន់គេស័ព្ទពីរព្យាង្គឡើងលើបានលុះថាតែសញ្ញាសង្កត់សំឡេងរបស់វាគឺនៅព្យាង្គចុងក្រោយបើវាមាន3ព្យាង្គលុះថាតែសញ្ញាសង្កត់សំឡេងរបស់វាគឺនៅព្យាង្គទី3បើវាមាន2ព្យាង្គលុះត្រាតែសញ្ញាសង្កត់សំឡេងរបស់វាគឺនៅព្យាង្គទី2អូខេ Another example permit okay so permit is also a two syllable verbs that has a stress on the second syllable អញ្ចឹង permit គឺជាគេស័ព្ទពីរព្យាង្គដែរដែលវាមានសញ្ញាសង្កត់សំឡេងនៅព្យាង្គទី2អូខេហើយវាបញ្ចប់ដោយគេស្រៈមួយនិងព្យញ្ជនៈមួយកុំភ្លេចករណីហ្នឹងណា so we double the last consonant អញ្ចឹងយើងតម្រួតព្យញ្ជនៈដែលនៅខាងចុងដូចគ្នា permitting okay permitting so remember when a verb has a stress on the second syllable ត្រូវចាំនៅពេលដែលគេស័ព្ទហ្នឹងមានសញ្ញាសង្កត់សំឡេងនៅព្យាង្គទី2 but ក៏ប៉ុន្តែ look at this example ឥឡូវមើលឧទាហរណ៍នេះ listen okay so listen is also a two syllable verb អញ្ចឹង listen ក៏ជាគេស័ព្ទមួយដែលមានពីរព្យាង្គដែរហើយវាបញ្ចប់ដោយអី one vowel and one consonant but we don't double the last consonant ប៉ុន្តែ listen យើងអត់អីគេតម្រួតព្យញ្ជនៈនៅខាងចុងទេហេតុអី because the first syllable is stressed ដោយសារតែសញ្ញាសង្កត់សំឡេងគឺនៅព្យាង្គទី1មិនមែននៅព្យាង្គទី2ទេ listen okay listen alright អញ្ចឹងនៅពេលដែលយើងបន្ថែម ng គឺយើងបន្ថែមធម្មតា listening okay we don't double the last consonant យើងអត់តម្រួតទេយើងត្រូវចាំថានៅពេលដែលគេស័ព្ទពីរព្យាង្គវាមានសញ្ញាសង្កត់សំឡេងនៅព្យាង្គទី1គឺយើងអត់តម្រួតទេយើងបន្ថែម ing ធម្មតាអូខេហើយយើងត្រូវដឹងថាតើយើងធ្វើម៉េចបានដឹងតែគេស័ព្ទហ្នឹងនៅព្យាង្គទីមានសញ្ញាសង្កត់សំឡេងនៅព្យាង្គទីប៉ុន្មានអូខេអញ្ចឹងវាអត់ពិបាកទេយើងនៅពេលដែលយើងជួបគេស័ព្ទថ្មីដែលមានលក្ខខណ្ឌស្រៈមួយនិងព្យញ្ជនៈមួយនៅខាងចុងចាប់ពីពីរព្យាង្គឡើងលើណាយើងត្រូវមើល phonetic symbol គេហៅថា pronunciation symbol វានៅក្នុង dictionary អញ្ចឹងយើងនឹងឃើញថាសញ្ញាបន្តហ្នឹងនៅក្នុងព្យាង្គទីប៉ុន្មានបើសិនជាវានៅព្យាង្គទី1អញ្ចឹងយើងអត់តម្រួតទេតែបើវានៅព្យាង្គចុងក្រោយបើពីរព្យាង្គព្យាង្គចុងក្រោយបើ3ព្យាង្គព្យាង្គចុងក្រោយអានឹងបានយើងតម្រួតនៅពេលដែលយើងបន្ថែម ing okay so now the last point number 3ឥឡូវយើងចូលដល់ចំណុចទី3 doubling the final l after a vowel អូខេអញ្ចឹងគេថាយើងតម្រួតអក្សរ l ដែលនៅខាងចុង final l បន្ទាប់ពីស្រៈមួយដូចគ្នាអូខេមានន័យថាស្រៈមួយហើយនឹងព្យញ្ជនៈអក្សរ l មួយអូខេអញ្ចឹងវាមានពីរព្យាង្គឡើងលើដូចគ្នា example ឡើយមកឧទាហរណ៍ control អញ្ចឹង control នេះវាពីរព្យាង្គប៉ុន្តែយើងឃើញថាអីស្រៈហើយនឹងអក្សរ l អានេះយើងអត់ចាំបាច់គិតទៅលើសញ្ញាសង្កត់សលេងនៅព្យាង្គទីប្រមាណទេយើងត្រូវមើលថាតើវាមានស្រៈមួយហើយនឹងអក្សរ l នៅខាងចុងអត់អញ្ចឹងបើវាមានស្រៈមួយនិងអក្សរ l នៅខាងចុងគឺយើងត្រូវ double the last consonant l យើងតម្រួតអក្សរ l ដែលនៅខាងចុងបានអី controlling okay travel to traveling okay ឃើញទេស្រៈបូកអក្សរ l យើងតម្រួតអក្សរ l នៅខាងចុងមុននឹងយើងបន្ថែម ing ក៏ប៉ុន្តែ okay sometimes you see like this ពេលខ្លះយើងឃើញបែបនេះ travel to traveling ពេលខ្លះយើងឃើញគេសរសេរនៅក្នុង newspaper ឬក៏នៅក្នុងសៀវភៅ reading មួយចំនួនយើងឃើញគេសរសេរ travel to traveling only one l ចឹងមានអក្សរ l តែមួយទេហេតុអី okay because it is an American English នៅពេលដែលយើងឃើញអក្សរ l តែមួយមានន័យថាការសរសេរបែបហ្នឹងគឺជាការសរសេរបែបភាសាអង់គ្លេសបែបអាមេរិកអូខេដោយសារតែយើងមានភាសាអង់គ្លេសបែបអី British English and American English អូខេអញ្ចឹងបើយើងឃើញអក្សរ l តែមួយវាត្រឹមត្រូវប៉ុន្តែវាជាការសរសេរបែប American English អូខេ
So I hope you understand how to add ing to the verb, and I'll see you in the next video. Thank you.